Hướng đi nhưng mà toàn ban thiểm chất đấy. Cứ mùi có chẳng tha khai đúng dây nên là mình nhận được pro. Mền chăng ấy. Cứ bộ con ọt hiền lục đạch nông hướng năng ấy. Nhưng chẳng hạt ấy có chẳng tha bạ sai mà nhóm. Watana ní Watana mền ọt đăng bị chất nhóm này. Watana có đăng đây. Tha chất nhóm cất chấm bô Watana dạng mạch nô. Đăng nhóm đăng Api BP ai cả làng Pi mất phía ban ta Này bà hai cho nhóm tọ hòl bê Ở đây Chẳng tha nơi tầng này Ngày có nhóm nâng chi dùm vô cho chẳng thai ban Mất phép ai khai chỉ sân này ha Nó bây là chẳng thà bảo chất chăm tôi ở đây sẽ lại bị nhôm Chẳng nhầm tổng chia này sẵn đó nè Chẳng ngày khói chăm nhầm áo chẳng thà Vậy sao sẽ bái xô mà được cá mới sẽ ngọt sẽ ngặt với nè Mình thằng anh chứ Đấy ọt chùa ơi bà phỏng thả oi kia tới bà phỏng thả phập hẹp tới xông cúp tới ăn mới ăn Ủa nhóm bà phòn với nhé Tạm thành nào nó cũng khăn sẽ bà đi xa đây mà đừng
នេះបញ្ញាក្អែកស៊ីលច្រើនម៉េះបើពងឲ្យគេដដែលក៏ព្រឹបទៅគេមកសុំឆ្លាញ់ប៉ុណ្ណឹងធ្វើអីហិលពីល្បិចច្រើន ចាលើកដៃថ្វាយព្រះចៅហើយនេះវឌ្ឍនាចៅមកដល់ពីស្មាមានហើយនេះរៀបចេញទៅវិញហើយហ៎ ខ្ញុំមកសន្ទុះធំដែរហើយលោកយាយនិងអ្នកមីងទៅមកពីចំការ យាយទឹកមកពីចំការហើយការងាររដ្ឋរបស់ចៅយ៉ាងម៉េចទៅហើយ ការងាររដ្ឋតែប៉ុណ្្នឹងលោកយាយ មិនដូចជាចៅភុនរបស់ខ្ញុំទេមួយថ្ងៃនៅតែចំការអក្សរខ្មែរក៏ចេះតិចតួចអានសឹងតែមិនចប់ផងមិនដូចចៅវឌ្ឍនាទេនៅក្មេងសោះមានការងារធ្វើល្អ អរគុណលោកយាយដែលបានសរសើរមើលទៅលោកយាយនិងអ្នកមីងទៅមកពីចំការប្រហែលជាអស់កម្លាំងខ្លាំងហើយខ្ញុំអត់ចង់រំខានលោកយាយយូរខ្ញុំសូមលាលោកយាយទៅសិន ចាជើញចា យាយសិន ចន្ទថាមើលទៅចៅវឌ្ឍនាដូចជាមិនសប្បាយចិត្តសោះនេះជាភុនបង្ករឿងស្អីទៀតហើយមែនទេ អូអត់ទេលោកយាយផុនគេមិនបានបកករឿងអីផង បើចៅកំហួចម្នាក់នេះមិនបង្ករឿងអញ្ចឹងគឺវាល្អហើយហើយនេះជាភុនគេនៅណា គាត់ប្រហែលជានៅផ្ទះធំហើយយ៉ាងមកទៅយាយ តោះសាន រឿងនេះខ្ញុំអត់ទាន់បានធៀមចិត្តទេ ឬមួយក៏ចន្ទថាខ្លាចលោកយាយនិងអ្នកមីងអត់យល់ព្រម អូមិនអញ្ចឹងទេគឺពួកគាត់អត់ហ៊ានលុបដែរក្នុងរឿងហ្នឹងទេ អញ្ចឹងហេតុអីក៏ចន្ទថាបាក់សែនមកខ្ញុំ វឌ្ឍនានេះវឌ្ឍនាមិនអត់ដឹងពីចិត្តខ្ញុំណែវឌ្ឍនាក៏ដឹងដែរថាចិត្តខ្ញុំគិតចំពោះវឌ្ឍនាយ៉ាងម៉េចនោះ ចៅភុនធ្វើស្អីនេះមិនបានជាញ៉ាំជែកចោលសបកទៅពីលើតុអញ្ចឹងផ្ដេសផ្ដាស់នេះចៅនេះ ផ្ដេសផ្ដាស់អីប៉ុណ្ណឹងលោកយាយអ្នកខ្លះផ្ដេសផ្ដាស់ជាងខ្ញុំទៀតឲ្យមនុស្សប្រុសចាប់មកអែលដៃមកអែលទៅមកអែលមកពាក់ជិនសុំរៀបការ ធ្វើឯងឡើងធំត្រូវ ផុននេះផុនលបមើលខ្ញុំនិយាយគ្នាហ៎ បើមិនចង់ឲ្យគេដឹងយើងកុំប្រព្រឹត្តមែនទេជេក កូនចន្ទថាមិញនេះលោកវឌ្ឍនាដូចជាមិនសប្បាយចិត្តសោះ
នេះមកពីកូនមិនព្រមទទួលអញ្ជើញបដិសេធការជាមួយនឹងគេមែន ចាម៉ែ នេះឯងអត់ពេញចិត្តឬក៏ស្រឡាញ់លោកវឌ្ឍនាខ្លះទេ ចាលោកយាយតាំងតែពីដើមមករហូតដល់ពេលហ្នឹងក្នុងចិត្តខ្ញុំចំពោះវឌ្ឍនាវាគ្រាន់ត្រឹមតែជាមិត្តហ្នឹង ប្រសើរហើយយើងនឹងមានសង្ឃឹមអូយើងមានន័យថាចន្ទថាឯងហ្នឹងទឹមតែរៀនគ្រូចប់កុំទាន់មានគូសកលក៏ប្រសើរមួយយ៉ាងដែរព្រោះថាឯងហ្នឹងណានៅជាមួយយើងបានយូរ វិញ្ញាណអូននងចាំតរយឆ្នាំក៏អូននៅតែចាំថ្លៃ នាងនឹងមើលភាគនេះមានបាននិយាយរឿងជឿជឿអីអត់ទេហ៎ឃើញនោះកញ្ចក់សើចអញញឹមញែមស្មៅស្រស់ស្រាយណា នៅក្នុងកញ្ចក់ហ៎ អើ ពួកខ្ញុំដូចជាមានបាននិយាយអីប៉ះពាល់ដល់លោកមួយម៉ាត់ផង នាងខ្ញុំឃើញសាច់សំណក់មួយនៅក្នុងភូមិគ្រឹះរបស់លោកម្ចាស់វាមានពណ៌សម្បកស្អាតខ្លាំងណាស់ អូនាងចូលចិត្តសាសនាដែរហ៎ ចាលោកម្ចាស់ វិញ្ញាណអូននងចាំតរយឆ្នាំក៏អូននៅតែចាំថ្លៃ thử nó nè khổ nè chủ tịch nên đừng mất phiền nên miền man gì hướng chưa cái ăn này hả khi nó cái chót soi ảnh nhâm mình nhem smile sọt đái này នៅក្នុងកញ្ចក់ហ៎ ពួកខ្ញុំដូចជាមានបាននិយាយអីប៉ះពាល់ដល់លោកមួយម៉ាត់ផងតែនៅពេលដែលខ្ញុំដើរទៅកញ្ចក់ហ្នឹងណាខ្ញុំក៏នឹកឃើញរឿងតែជើងថ្លាស់របស់ផុននេះសូម្បីតែយាយដាក់ទោសផុនណមួយម៉ាត់ក៏ខ្ញុំអត់ទុកដែរ này nên xì theo mặt ấy ôi má hả ស៊ីត្រាវមាត់អេចអូចប្រសើរជាមនុស្សប្រុសខ្លះមាត់ដាច់និយាយស្អីមិនចេះគិតមិនខ្វល់ពីកិត្តិយសគេដែលជាមនុស្សស្រីសោះណែសំណាស់ទៅអីដែលខ្លួនជាប្រុសសោះនេះហើយតែហែកគេមនុស្សស្រីនោះណែកុំឃើញខ្ញុំមិនមាត់ទេកុំបានចិត្តពេកតិចខ្ញុំអត់ត្រឹមមិនបាន ប្រយ័ត្នខ្ញុំយកទៅប្រាប់លោកយាយយើង nhưng hiên này hả មិនចង់ដឹងអីទៀតអត់ចង់សួរអីពីខ្ញុំទៀតអត់ប្រយ័ត្នខ្ញុំយកទៅប្រាប់លោកយាយមែនតើ hiên này ខ្ញុំទៅប្រាប់លោកយាយឥឡូវ បានមិនប្រាប់ទេចាត់ទុកតែខ្ញុំចាញ់យើងម្ដងទៀតចុះតែកុំផ្លត់ស្នៀតឲ្យខ្ញុំចាប់កន្ទុយជាប់គិតមើលខ្លួនឯងធ្វើតទៀតទៅ វ
នាងមានបានប្រាប់ប្រុសម្នាក់នៅរឿងខ្ញុំឃើញអីខ្ញុំអត់ទេ ណែខ្ញុំមិនមែនជាមនុស្សស្រីដែលធ្វើអីមិនចេះគិតទេមិនដូចលោកទេ ឲ្យតែបាត់តែសារមួយម៉ាត់ថងឆ្លាតចាត់ទុកទៅនេះឆ្លាតចុះណា មកទៀតអី ចាប់ដៃមួយ mà làខ្ញុំចង់ចាប់ណាស់ទៅខ្ញុំចូលខ្ញុំចង់មកប្រាប់ថាអញ្ចេះកុំធ្វើមហូបប្រៃពេកយល់ទេខ្ញុំមកជួយចិន ឆ្លោះជើងអញ្ចឹងអត់សមមុខ លោកម្ចាស់អញ្ជើញពិសាទឹក ទុកកន្លែងនោះចុះ នាងខ្ញុំឃើញសត្វស្នក់មួយនៅក្នុងភូមិគ្រឹះរបស់លោកម្ចាស់វាមានពណ៌សម្រស់ស្អាតខ្លាំងណាស់ អូនាងជួយចិត្តសាសនាដែរឡោះ ចាលោកម្ចាស់ ប៉ុន្តែទេចាំយើងឲ្យនាងមើលថែសាសនានេះចុះ អរគុណខ្លាំងណាស់លោកម្ចាស់ គ្រាន់តែយើងនិយាយប៉ុណ្ណេះហេតុអីក៏នាងសម្បត្តិទៅនេះហ៎យើងសង្ឃឹមថានាងមើលថែសាសនារបស់លោក ទុកចិត្តចោះណាលោកម្ចាស់ខ្ញុំនឹងទុកសត្វស្នក់មួយនោះឲ្យស្មើនឹងជីវិតរបស់ខ្ញុំ ដូចជាកូនមាននឹកដល់យ៉ាដែរខ្លះអត់យ៉ាតែសូខ្លួនឯងហ្នឹងស្លាប់ជាខ្មោចហើយត្រូវមកជាប់វិញ្ញាណនៅទីនេះទៀត ភ្នែកអូនស្រង់លៀន ជួយផង រងចាំរៀម ដោះលែងខ្ញុំទៅជួយផង អូនឈរត្រង់នេះមិនថាយូរឆ្នាំប៉ុណ្ណាស្នេហាអូនមិនផ្លាំងផ្ដោជួយផង បងមានថ្មី អើយ
ngày cái đời nè vì nhiên ôn rong cha tôi rồi chân nào có ôn nơi ta chầm lấy mẹ rút mấy càng như này chạy trong ngọt trong luôn ê làm anh ơi trời ơi tầm đây khla tầm đây ơi tầm đây khla tầm đây đây cho bộ bình ấy mấy cái mang cam con rút bình nhá trong chấm ca nè pro sót đặc khla tầm đây bạn trong chấm ca pin thôi vì nhiên ôn rong cha tôi rồi chân nào có ôn nơi ta chầm lấy tới tha máu sai liên trong mang rôn này nè hôi hot ra rồi tới cái tật phật đấy ra chỉ vật lại trong ca cho nó đi phải tự liên nè apa hả sky rút đi vậy sky rút có thấy ra họ sky rút à gì sky rút đang bị xây đó nhảy bảo mình tầm lấy kha nữa tôi bị rút lương lần nữa anh ấy sao mấy chân mẹ rút mấy càng như này đi chạy trong ngọt trong luôn ê apa ơi trời ơi tầm đấy kha tầm đấy ơi tầm đấy kha tầm đấy đây cho bộ bình ấy mấy cái mang cam con rút bình nhá trong chấm ca nè pro sót đặc khla tầm đây bạn trong chấm ca pin thôi chào con บ้านหรือไง មានរឿងស្អីបានជាកម្មករនេះរត់ឆោឡោផ្អើលពេញភូមិអញ្ចឹង មុននឹកជំលឺពុកព្រីងគាត់ថាមានខ្លាតម្រៃចូលក្នុងចំការឬយ៉ាង ខ្លាដំរី បាទ ខ្លាដំរីចូលចំការ ដឹងមិនម៉ែនឹកជំទៅមើលនេះសិន ផុនកុំទៅខ្ញុំចង់និយាយថាជើងផុនកំពុងតែមានរបួសហើយបើសិនជាចូលទៅខ្លាតម្រៃហត់ចូលមកគឺពួកគេទាំងអស់គ្នាជួយអត់បានទេអញ្ចឹងវាអាចនឹងគ្រោះថ្នាក់ទាំងអស់គ្នា ចិនថានិយាយត្រូវចាប់ពុនកុំទៅអីណា មែនហើយក្មួយកុំទៅអី មិនបានទៅលោកយាយមីសានយើងមិនអាចនៅស្ងៀមឲ្យតម្រៃឲ្យខ្លាជន់តំណាំយើងខ្ទេចខ្ទីអស់ទេចុះកម្មករខ្លះគ្នាមិនដឹងតម្រៃជន់ខ្លាខំទៅពីណាទទួលខុសត្រូវ ផុនខ្ញុំទៅដែរ នេះចន្ទថាជាមនុស្សស្រីមិនបាច់ទៅទេទៅនាំទៅដែរទៅជើងជួយអីមិនទៅដែរហ្នឹងដឹងទេចុះ តែផុនជើងខ្ញុំអត់មានរបួសដូចជាផុនទេ cho đi này cho ê thế nào bên đây chưa thấy ấy lên là hòn mau châu kha tầm mấy châu kha lấy kha nó lên tầm mấy nó lên kha ប៉ែនម៉ែននិយាយម្នាក់ម្ដងទៅ ý lần ơi chùm ca lấy mà lừa lính ấy mau rất là tầm mấy kha với nó đánh ô hô chiêm là hát mất rất là chiêm nè bro tầm rây hay kha cho xì khổ cho bạn nè ê đẹp lắm mày gì chế tụi anh vậy nè bro tầm kha tầm rây mà chùm ca ស្ងាត់នេះបានន័យថាពួកឯងទាំងពីរនាក់នេះមិនបានឃើញសត្វខ្លាសត្វដំរីផ្ទាល់នឹងភ្នែកទេហ៎ ខ្ញុំឃើញឆ្កែរត់មកខ្ញុំរត់តាមឆ្កែទៅខ្ញុំឃើញតែឆ្កែបាក់ស្បាតមួយរត់ត្រុយហ្នឹង ហើយតែកម្មកររត់ឆ្លេឆ្លាពេញទៅចំការនេះក៏ដោយសារតែពួកឯងពីរនាក់ជាអ្នកស្រែកដែរ បើខ្ញុំអត់ស្រែកមិនលោកយាយបើឃើញតម្រៃឯខ្លារត់មកដេញមកឲ្យមិនពួកខ្ញុំស្រែកឲ្យ
ឲ្យពួកកម្មកររត់មកផ្ទះ គ្រាន់តែឃើញសត្វឆ្កែរត់បាក់ស្បាតតែប៉ុណ្្នឹងទេ បាទពួកខ្ញុំសន្និដ្ឋានច្បាស់លាស់ហ្មងថាប្រកាសជាមានអីនៅក្រោយខ្នងហ្នឹងហើយឆ្កែហើយដែលសុកវារត់មកអញ្ចឹងឯង ពីរនាក់ឯងចូលម្នាក់ បានប្រព័ន្ធ យាយឃើញយើងខំជួយមនុស្សជីវិតមនុស្ស ចូលមកចិត្តយើងមក អីលោកយាយប្រព័ន្ធអីចាំពេលក្រោយ ក្រោយទៅចាំឲ្យស្ងាត់ទៅមុខគេចឹងទៀន គិតណា ទៅចូលទៅបើយាយហៅអញ អោនក្បាលមក ផ្សិតពោទៀត សិតពោ នេះនេះ អរគុណ គឺសុកឃ្លុះ គ្រាន់តែឃើញសត្វឆ្កែរត់បាក់ស្បាតប៉ុណ្ណឹងពួកឯងក៏ថាសត្វខ្លាសត្វដំរីនេះចូលក្នុងចំការអញ្ចឹងហ៎ អញមើលអញឃើញឆ្កែនេះខកឆ្កែណាងាប់ ពូជុំខ្ញុំឃើញវារត់មកខ្ញុំស្មានមានអីដេញវាមកយាយខ្ញុំមិនប្រាប់ បានការធ្វើឲ្យកម្មកររត់ផ្អើលពេញទៅចំការ យាយអត់ទៅមើលតិចអីចុះ យើងមិនគិតដូចជាពួកឯងទេឆាប់ចេញពីមុខមាត់យើងណា យាយគិតខ្លីហើយ ណែ នៅតវ៉ាទៀត ទៅ ឆាប់ចេញទៅ ពួកអត់ប្រយោជន៍ទេអត់ប្រយោជន៍ សូ ហ្ម ម ង ជម្រាបលាលោកយាយ ខំប្រាប់ខំនេះផ្អើអីនេះហើយខុស អត់បានការមែន បានលួចរត់តែពីរនេះអាច ទៅ តោ ខំ ខំ ទៅ ទៅ ពីកទាំងពីរនេះឡើយនោះ តណានេះមកសម្រេច ខ្លានៅមុខតែបីនៅមុខនេះ ចេញទៅ ណែ លើនេះតែបីខ្លានៅមុខខ្ញុំទៅខ្ញុំចូលក្នុងផ្ទះតែប្រយចេញទៅមើលឃើញ ភ្លេចលេបថ្នាំអាយ៉ាថ្នាំនៅណាចេះ អាយូទេឆ្នាំគូពេទ្យឲ្យនៅណាចេះគឺវេទនាមែនអញអើយអាយូ សង្ស័យតែនាងបញ្ញាក្អែកភ្លេចឲ្យហ្នឹងតែច្បាស់ហើយនាងបញ្ញាក្អែកច្បាស់ជាមិនទាន់ឲ្យមកបាទ2ថ្ងៃអីនាងនេះអត់មានខួសសោះហ្មងចេះភ្លេចកើតណាទៅរកសិន វិញ្ញាណអូននៅនងចាំតរយឆ្នាំក៏អូននៅតែចាំផ្លៃ ណែ
Lục vậy ấy mà nó hao pan mày mà thật vậyពួកគេមកដល់គង់តែដឹងទេ វិញ្ញាណអូនរងចាំតរយឆ្នាំក៏អូននៅតែចាំផ្លៃ គេមករកខ្ញុំទៅអី Ôi Bé khơi nâng cho bông mấy con bể đầu chung lộn nhọm mẹ hả ôi cầm lộn mình ai tuổi nick chung cho bà đâm đi về nhà cái vậy đứa bà chỉ nhom khơi mình nó sẽ cầm mộng cho bông từ bố tá nó chìm mèn thì chúng nó chưa xong này mình được chạy hay thế lóc khơi được gì cho bông được nhỏ bái xong bày tình được không biết chung có thọp mầm đỏ làm gì chứ bị bắt băng là sao tại anh nè vì muốn niêng mưa khơi là bà bọc cho mà hai ngày nít chung mưa khơi nên chọn bông xì sau được thêm phần năng chọn nè Cột những thứ chút chúng ai đi đứa đó cho mỗi niềm bạn trước chạy thả bê được nhóm khơi nên chọn bông bẻ đồ nhom nhom nhó miền này thật nhóm
អត់មានអារម្មណ៍អីជាមួយនឹងបញ្ញាកាយទេ Yes សុំអានេះសុំ ឯងទៅហៅប៉ែននិងម៉ែនមកឲ្យជួបខ្ញុំ ចាលោកយាយ ណែលោកយាយអីស្មើនឹងហៅប៉ែនមិនមែនមកទៅលោកយាយ ពួកគេមកដល់គង់តែដឹងទេ Ôi à chú đách cái bẹt cả nát anh lót được phật xà khoa đọc môi khoa đọc bi anh đó phật anh ấy admin rúp xài nhà nha cho vâng lươn giờ chụp phật đây chụp phật chương chụp pôn chụp dòng luôn mà việc ngay mà à bắt ó rồi đi lít mà ấy à man đại mà lay với như này nhá mấy anh á bạn hấu là này thái dưới hai thả mà nó dưới về bên trong click bật thì chẳng đều ấy click này click mất bàn xe trên dịp click bật tăng xe click bật trên click phô chừng lớn đã sợ click bố sợ át bật cũng mà hoài à lỡ đã riêng du hai đăng du hai miền à đại miền sợ ít à người miền đó sợ ẩn như đó sợ ẩn ai giờ mưa bà co vậy sẽ đạp bột bịa ha bật có đã sợ ám cắm bó đã sợ ế bệ nâng to nhầm an tha cả vật vật mẹ cả vật con nó chừng to đã sợ nâng rô nhầm an tha có rồi dương á nè pì nè nè dương nó chầm mùi lục giấy có chìm được nó mùi mẹ có khó lo chầm mùi dương bài cái sợ bắn đập mẹ bây giờ nam mà chui sợ bắn dương anh nơi pin này anh khơi nha ai phật mà đong na cả đâu còn đại bên sexy đấy mà cả smile thì bay cả hai bay và nên là pro chun ca này ta nó đôi khi miền ấy đấy miền ấy đấy បងមានថ្មីក៏ចិនស្រីនៅតែតស៊ូvậy mai mau men té á là dây ចឹងតាបានជាឯងមិនចូលមកចិត្តយើងពួកឯងរួចផឹកស្រាហើយ ផឹកតិចតួចvậy ណែលោកម្ចាស់ផុនស្មានតែខ្ញុំនឹងចង់បង្រៀនលោកម្ចាស់ឯងខាងណាអូ ចឹងផង ណែសំបីតែគិតណាក៏ខ្ញុំមិនដែរគិតផង មិនដាក់គិតផង ថែមទាំងហៅខ្ញុំថានាងបញ្ញាក្អែកណាម៉ែ ស្ដាប់ម៉ែ យ
យើងមិនទុកចិត្តអ្នកណាក្រៅពីខ្លួនឯងទេពិសេសគឺនាងនិងអាលោកមេប្រតិបត្តិណានោះ